យើងចូលទៅដល់ព្រឹត្តិការណ៍ព័ត៌មានស្តីអំពីសកម្មភាពនៃវប្បធម៌យើងវិញម្ដងគឺថាសេចក្តីជូនដំណឹងរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈគឺវប្បធម៌បាទក្រសួងវប្បធម៌និងវិចិត្រសិល្បៈមានកិត្តិយសជូនដំណឹងទៅដល់សាធារណជនក៏ដូចជាប្រជាជនកម្ពុជាបាទទាំងអស់មេត្តាជ្រាបថាបន្ទាប់ពីបានដាក់បញ្ចូលនៅចាប៉ីដងវែងបាទខ្មែរគឺនៅក្នុងបញ្ជីបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិរបស់អង្គការ UNESCO កាលពីថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2016បច្ចេកទេសរបស់ក្រសួងបានបន្តសិក្សារៀបចំបាទឯកសារល្ខោនខោលខ្មែរដើម្បីស្នើសុំចុះបញ្ជីបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិឯកសារល្ខោនខោលនេះគឺផ្ញើជូនអង្គការ UNESCO នៅព្រឹកថ្ងៃទី29ខែមីនាឆ្នាំ2017បាទនឹងបានទទួលការឆ្លើយតបជាផ្លូវការពីអង្គការ UNESCO នៅរុស្ស៊ីថ្ងៃដដែលជាមួយគ្នានេះឯកសារគុណល្បុក្កតោខ្មែរក៏បានផ្ញើជូនអង្គការ UNESCO ដើម្បីសុំចុះបញ្ជីបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិផងដែរតាមគោលការណ៍និងនីតិវិធីរបស់អង្គការ UNESCO ឯកសារនីមួយៗដែលបានដាក់ស្នើសុំត្រូវឆ្លងកាត់ការពិនិត្យវិតម្លៃជាច្រើនដំណាក់កាលពីក្រុមអ្នកជំនាញអន្តរជាតិមុននឹងដាក់បញ្ចូលនឹងការត្រួតពិនិត្យសម្រាប់មុននៅក្នុងកិច្ចប្រជុំគណៈកម្មាធិការអន្តររដ្ឋាភិបាលនៃអង្គការ UNESCO ដែលនឹងប្រព្រឹត្តទៅនៅចុងឆ្នាំ2018ខាងមុខនេះសូមជម្រាបផងដែរថាក្រុមបច្ចេកទេសរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈបាននឹងកំពុងបន្តខិតខំនៅក្នុងការរៀបចំឯកសារមរតកវប្បធម៌អរូបីផ្សេងៗទៀតរបស់ជាតិជាមូតបាជាអាតភ្លេងអរិយតម្បាញសូត្រខ្មែរដើម្បីត្រៀមដាក់ស្នើទៅអង្គការ UNESCO សេចក្តីដូចបានជម្រាបជូនខាងលើសូមសាធារណជននិងប្រជាជនកម្ពុជាទាំងអស់ជ្រាបជាព័ត៌មានបាទនេះជាព័ត៌មានស្ដីអំពីវប្បធម៌ជាតិរបស់យើងគឺថាថ្មីៗនេះយើងមានការបារម្ភច្រើនណាស់ដែរដែលយើងបានមើលឃើញបណ្ដាប្រទេសជិតខាងរបស់យើងបានដាក់ល្ខោនរបស់គេបាទស្តៀងជាមួយនឹងល្ខោនខោលរបស់ខ្មែរយើងបាទចូលទៅក្នុងគឺបញ្ជីបេតិកភណ្ឌវប្បធម៌អរូបីរបស់អង្គការ UNESCO ហើយប្រជាពលរដ្ឋយើងមានការព្រួយបារម្ភថាតើនៅពេលដែលគេបានដាក់ចូលទៅក្នុងបញ្ជីនេះវាអាចបាត់បង់ឬក៏វាអាចប៉ះពាល់ទៅដល់ល្ខោនជាតិរបស់យើងដែរទេដែលទម្រង់នោះគឺស្តៀងគ្នាមែនទេបាទប៉ុន្តែយ៉ាងណាមានការបកស្រាយមកវិញគឺខាងមន្ត្រីក្រសួងក៏ដូចជាអ្នកជំនាញមួយចំនួនលោកបានបកស្រាយថាតាមពិតទៅវាធ្វើត្បិតតែស្តៀងគ្នាប៉ុន្តែជាទម្រង់សិល្បៈផ្សេងគ្នាល្ខោនខោលខ្មែរមានទម្រង់លក្ខណៈនិងចរិតក៏ដូចជាការរៀបចំនឹងបែបខ្មែររបស់បណ្ដាប្រទេសជិតខាងជាការរៀបចំរបស់គេអញ្ចឹងទេនៅពេលដែលគេដាក់ទម្រង់សិល្បៈណាមួយដែលជាលក្ខណៈប្លែករបស់គេចូលយើងក៏មានសិទ្ធដាក់នៅឯកសារក៏ដូចជាល្ខោនរបស់យើងនឹងដើម្បីទៅចូលដែរទោះបីជាទម្រង់ស្តៀងគ្នាប៉ុន្តែ UNESCO ក៏អាចទទួលយកបានដោយសារតែមានលក្ខណៈពីរដាច់ដូចគ្នាដាច់ដោយឡែកបាទអញ្ចឹងបានថាទន្ទឹមនឹងអ្វីដែលខាង UNESCO នឹងទទួលស្គាល់នៅពេលខាងមុខនេះហើយយើងជឿជាក់ថាក្រសួងរបស់យើងអាចដាក់បញ្ចូលដើម្បីធ្វើការឲ្យ UNESCO នឹងទទួលស្គាល់បានបងប្អូនប្រជាពលរដ្ឋកម្ពុជាយើងយើងខ្លួនឯងទេពេលខ្លះជាអ្នកធ្វើឲ្យវប្បធម៌របស់យើងគឺថាត្រូវបានសាបសូន្យដោយសារអីយើងមិនគ្រប់គ្រងបាទយើងមិនគ្រប់គ្រងអញ្ចឹងពេលខ្លះសម័យនិយមជ្រុលធ្វើឲ្យយើងបាត់បង់នៅសម្បត្តិវប្បធម៌បុរាណធ្វើឲ្យយើងបាត់បង់នៅរបៀបក៏ដូចជាមែនទែនទៅគឺថាសិល្បៈវប្បធម៌មួយចំនួនដែលកូនខ្មែរស្ទើរតែមិនដឹងថានឹងជារបស់ខ្មែរបាទអញ្ចឹងទេយើងក៏រួមគ្នាលើកស្ទួយឡើងវិញនៅសម្បត្តិវប្បធម៌ជាតិយើងទាំងល្ខោនទាំងអីផ្សេងផ្សេងបាទដើម្បីធ្វើយ៉ាងណាគឺថាយើងធ្វើដបងជឿជាក់ណាស់ថាមិនទាន់ល្អទេប៉ុន្តែយ៉ាងណាក៏ដោយគឺយើងជំរុញម្ដងបន្តិចទាំងខ្សែភាពយន្តទាំងអីទាំងអស់ដែលជាអក្សរសិល្ប៍របស់ខ្មែរជំរុញធ្វើយ៉ាងណាឲ្យមានការរីកចម្រើនលូតលាស់ឡើងពេលនោះវប្បធម៌នឹងមិនរលត់ណាអញ្ចឹងគឺថាសង្គមរបស់យើងគឺនឹងកើតកានហើយបាទអរគុណអរគុណវគ្គក្រោយយើងនឹងជួបប្រិមិត្តម្ដងទៀតនៅក្នុងវគ្គព័ត៌មានសន្តិសុខសង្គមសម្រាប់ពេលនេះអនុញ្ញាតសម្រាប់មួយភ្លែតសិន